ឌីជុងភញាសាមួយទៅរំលឹកសាវីហេណនដេសក្រុមបាស្អេឡូណាបានប្រជុំនឹងការសម្រេចចិត្តដល់លំដាប់ជាជ្រៅនៅក្នុងរដូវកាលនេះនៅក្នុងការជ្រើសរើសកីឡាករដើម្បីពង្រឹងក្រុមនៅក្នុងរដូវកាលបន្ទាប់ថាតើគួរតែរិះសាទុកធនធានដែលមានស្រាប់ឬក៏នាំយកកីឡាករថ្មីជ្រើសរើសមួយដល់ក្លឹបនៅក្នុងតំបន់កាតាឡានពិចារណានោះគឺខ្សែបំរើហ្វ្រេគីឌីជុងខ្សែបំរើសញ្ជាតិហូឡង់រូបនេះបានព្រមព្រៀងទៅចូលរួមជាមួយនឹងម្ចាស់ទឹកដីខេមណូនៅក្នុងឆ្នាំ2019ជាមួយនឹងតម្លៃផ្ទៃរហូតដល់ ដែលគេអាចធ្វើបានដូចនៅក្រុមជម្រើសជាតិហូឡង់ឡើយទីចុងបានលេងបានយ៉ាងល្អសម្រាប់ការបំពេញកាតព្វកិច្ចជួនជម្រើសជាតិអធិរាជពតត្រួយហូឡង់ដោយបានជួយឲ្យពួកគេទទួលជ័យជំនះទៅលើក្រុមជម្រើសជាតិបែលស៊ិកដោយលទ្ធផល4ទល់នឹង1នៅក្នុងវគ្គចាញ់ពូលនៃពានរង្វាន់ UEFA Nations League ហើយកីឡាករវ័យ25ឆ្នាំរូបនេះក៏បានផ្ញើពាក្យពេចន៍មួយចំនួនផ្ញើទៅកាន់បាសេឡូណាជាពិសេសបំផុតនោះគឺសាវីហែនណដេសដែលគេក៏បាននិយាយថាខ្ញុំលេងខុសគ្នាច្រើនណាស់នៅទីនេះពលគឺជាមួយនឹងក្រុម នេះគឺស�ោសម្ជាមួយនឹងខ្ញុំចរន្តជាងខ្ញុំចង់ធ្វើជាកីឡាករដំងដែលទទួលបានបាល់២ខ្សែកាពីហើយភ្ជាប់ជាមួយនឹងតំបានប្រយោជន៍គូររំលឹកផងដែរថានៅបាសេឡូណាខ្សែបម្រើចាស់វសាលស៊ឺជ ியோ បូស្កេតគឺជាអ្នករ៉ាប់រងដំណើរបម្រើកាពីដែលជាដំណើរឌីចុងចង់លេងនៅទីនោះក៏ប៉ុន្តែគ្រូបង្វឹកបានពេញចិត្តឲ្យគេលេងនៅដំណើរផ្សេងពីនេះ Barcelona ព្រមមានដេញកីឡាករម្នាក់ចេញពីក្រុម Barcelona បានជូនដំណឹងទៅដល់កីឡាករដែលស្ថិតនៅក្នុងក្រុមរបស់គ្រូបង្វឹក Xavi Hernandez ឲ្យ Sven Rowe ক্লাব ថ្មីដើម្បីចូលរួម ক্লাব នៅក្នុងតំបន់ Catalonia រូបបានដំណោះស្រាយសម្រាប់កីឡាករដែលមិនចង់ចាច់ចាញ់ដូចជា Glemes Langlet និង Mirelam Pjanic ជាដើមក៏ប៉ុន្តែនៅក្នុងការនេះដល់លំដាប់បំផុតនោះគឺខ្សែប្រយុទ្ធ Martin Privat គេមិនចង់ចាច់ចាញ់ពីទឹកដី Camp Nou នោះទេក៏ប៉ុន្តែបាសាបានព្រមមានថាពួកគេនឹងຈັດវិធានការដកដៅលើកីឡាករសញ្ជាតិដានម៉ាករូបនេះប្រ سن បើគេប្រកាន់អាកប្បកិរិយាដល់ដែលនៅក្នុងប៉ុន្មាន បណ្ដាខាងមុខនេះ private បាននិយាយជាសាធារណៈថាកេចង់បន្តនៅក្រុមបាស្អេឡូណាហើយគេប្រាថ្នានឹងខិតខំប្រឹងប្រែងឲ្យបានខ្លាំងដើម្បីមានឱកាសเล่นនៅក្នុងក្រុមសម្រាប់ក្រុមការងារផ្នែកកីឡារបស់ក្លឹបរួមជាមួយនឹងគ្រូបង្វឹកនឹងមិនផ្លាស់ប្ដូរការសម្រេចចិត្តឡើយស្របពេលដែលមានសំណាក់ពីក្រុមសែលតាវិโกនិង valentia ខណៈពេលមានក្លឹបនៅក្នុងក្របខ័ណ្ឌ프리미 የር លីកចាប់អារម្មណ៍ទៅលើ private ផងដែរខ្សែប្រយុទ្ធសញ្ជាតិដាសណាម៉ាគឺមិនចង់បាត់បង់ប្រခែដែលគេទទួលបាននៅទីកកប៉ុន្តែបាស្អេឡូណានៅសល់ទឹកប្រាក់មួយចំនួនទៅលើប្រាក់ឈ្នួលរបស់គេប្រសិនបើកីឡាកររូបនេះបញ្ខំចិត្តចាកចេញ ស្រាប់ពេលដែលរូបឺតលេវ៉ាន់ដូស្គីត្រៀមចូលរួមជាមួយនឹងក្រុមបាសានោះមានអ្នកថាពុំមានកម្លាំងត្នេះសម្រាប់ប្រាយវ៉ាត់នោះទេ Liverpool កំពុងពិចារណាយកជាណប្រីពីក្រុមបជនមនិចក្រុមហងក្រម Liverpool ត្រូវបានគិរេកថាកំពុងស្ថិតនៅក្នុងការពិចារណាដោយចៅហត្ថលេខានាំយកតារាឆ្នាំរបស់ក្រុមបជនមនិចនៅក្នុងទីផ្សារដោះដូរកីឡាកររដូវកដៅខាងមុខនេះជាស្ដែងកីឡាករដែរក្រុមហងក្រម Liverpool ចង់នាំយកមកនោះគឺជាខ្សែប្រយុទ្ធស៊េជាណប្រីខណៈដែលក ontract របស់គេជាមួយនឹងក្រុមបជនមនិចរបស់អាលម៉ង់បានឈានដល់រយៈពេល18ខែចុងក្រោយហើយប្រភពជឿច្រើនបានអះអាងថាកីឡាករសញ្ជាតិអាលម៉ង់រូបនេះអាចនឹងចែកចែងពីទឹកដី Allianz Arena នៅក្នុងរដូវក ប៉ុន្តែជាមួយនឹងអនាគតមិនច្បាស់លាស់របស់កីឡាករ Sadio Mane បានធ្វើឲ្យក្រុមហង្រ្គាម Liverpool មានដំណេកទំនឹងជាខ្លាំងជាមួយនឹងការផ្ទេយកកីឡាករ Jean-Pierre មុនរដូវកាល2022-2020បានបើកដំណើរការឡើងវិញលឿពីនេះទៅទៀតយើងតាមសពព័ត៌មាន Anfield Central បានបង្ហាញថា Club ហង្រ្គាម Liverpool ឯលនេះបានចាប់ផ្ដើមបង្កើតដំណេកទំនឹងជាមួយនឹងនេតំណាងរបស់ Jean-Pierre ឲ្យចំវែងការពិភាក្សាលើការផ្ទេដែលអាចទៅរួចមួយនៅក្នុងរដូវកាលដោះដូរកីឡាកររដូវក្តៅខាងមុខនេះ ဒီဂျេសាសំធ្វើជាប្រធានក្រុមថ្មីនៅក្នុងរដូវកាលក្រោយអេឌិតខ្សែប្រយុទ្ធក្រុមចម្រេចចិត្តអង់គ្លេសដារិនបែនបានបង្ហាញការយកឃើញថាកីឡាកររូបណាគឺជាបৈកភិបដល់សាសំបផតដែលគួរតែក្លាយជាប្រធានក្រុមថ្មីរបស់ក្រុម Manchester United ជំនួសដំណែង Harry Maguire នៅក្នុងរដូវកាលបន្ទាប់ពេលវេលារបស់អ្នកຈັດការទូទៅលោក Erik ten Hag នៅក្នុងទឹកដី Old Trafford បានចាប់ផ្តើមរួចរាល់អស់ហើយដោយលោកបានសន្យាថានឹងមានការកែប្រែថ្មីនៅក្នុងក្រុមដើម្បីធ្វើឲ្យពួកគេក្លាយជាក្រុមមួយដែលមានការប្រកួតប្រជែងខ្លាំងនៅក្នុងក្របខ័ណ្ឌ Premier League ក្រុមប្រឹក្សាភិបាលរបស់ក្លឹប បៃសាយក្រុម Manchester United នឹងទម្លាក់បញ្ចប់ថាវិកាសដើម្បីឲ្យនេះຈັດការទុតិយសញ្ជាតិ Holland ចំណាយនាំយកកីឡាករជំនួយថ្មីមកពង្រឹងក្រុមហើយរឿងចាំបាច់មួយទៀតដែលត្រូវធ្វើនោះគឺជ្រើសរើសកីឡាករណាម្នាក់ដែលស័ក្តសមនៅក្នុងការပြះស្លាកប្រធានក្រុមបច្ចុប្បន្ន Maguire បានកាន់តួនាទីជាប្រធានក្រុមបៃសាយក្រុមក៏ប៉ុន្តែ Cristiano Ronaldo ក៏ត្រូវបានគេលើកឡើងផងដែលថាគួរតែទទួលដំណែងមួយនៃផ្នែកទៅលើឥទ្ធិពលដែលខ្សែប្រយុទ្ធរូបនេះបានមានសម្រាប់ក្លឹបក៏ប៉ុន្តែ Darren Bend បានពិភាក្សាជំនាញការជ្រើសរើសប្រធានក្រុមថ្មីនៅក្នុងកម្មវិធីមួយរបស់ Talk គាត់ដោយអាអង្ថានៀចំទីដៃទី1ដេវីតឌីហ្គែគឺគាត់តែជាអ្នកពាក់ស្លាកប្រធានក្រុមរបស់ក្រុមបៃសាច់ក៏ហមនៅក្នុងរដូវកាលក្រោយលោកបាននិយាយថាខ្ញុំកត់ថាដេវីតឌីហ្គែគឺគាត់តែជាប្រធានក្រុមរឿងតែមួយរបស់ខ្ញុំជាមួយនឹងរណាល់ដូនោះគឺយើងបានដឹងថាគាត់គឺជាអ្នកដឹកនាំម្នាក់ក៏ប៉ុន្តែគាត់ព្យាយាមដឹកនាំនៅក្នុងរដូវកាលនេះហើយមិនមានកីឡាករឆ្លិនរូបនោះទេដែលអាចធ្វើតាមគាត់កីឡាករមួយចំនួនគឺធ្វើផ្សេងគាត់គឺជាប្រធានក្រុមនៅក្នុងរដូវកាលនេះដោយមិនបានពាក់ស្លាកប្រធានក្រុមក៏ប៉ុន្តែសម្រាប់ខ្ញុំដេវីតឌីហ្គែគឺសមតែជាប្រធានក្រុមខ្លាំងណាស់ ម៉ាណេបង្កើតកំណត់ត្រាជាមួយក្រុមចម្រើសជាតិរបស់ខ្លួនសាឌីអូម៉ាណេបានបង្កើតកំណត់ត្រាប្រវត្តិសាស្ត្រមួយនៅក្នុងក្រុមចម្រើសជាតិសេនីហ្គាល់ក្រោយរកបាន Hat-trick នៅក្នុងការប្រកួតជ័យជម្នះ3ទល់នឹង1ទៅលើក្រុមចម្រើសជាតិបេនីននៅក្នុងវិលជម្រុះ Africa Cup of Nations កាលពីថ្ងៃសៅរ៍កន្លងទៅខ្សែប្រយុទ្ធរបស់ក្រុមហងក្រហម Liverpool រូបនេះរកបាន2គ្រាប់ពីការស៊ុតបាល់ពេញនឹងទីនឹងស៊ុតមួយគ្រាប់បន្ថែមទៀតជួយឲ្យគេមានគ្រាប់បាល់ ស្របចំនួន32គ្រាប់ពីការបង្ហាញខ្លួន90ប្រកួតសម្រាប់ប្រទេសរបស់ខ្លួនគ្រាប់បាល់ទាំង3គ្រាប់នេះបានជួយឲ្យម៉ាណេបង្កត់កំណត់ត្រាខ្លាជាកីឡាករដែលមានគ្រាប់បាល់ច្រើនបំផុតនៅក្នុងក្រុមជម្រើសជាតិដោយបាននាំមុខវីរៈបុរស Henry Camara ដែលរកបានត្រឹមតែ31គ្រាប់កំណត់ត្រានៃកីឡាករវ័យ30ឆ្នាំរូបនេះបង្កត់ឡើងចំពេលដែលអនាគតរបស់គេជាមួយនឹងក្រុមហងក្រម Liverpool មានភាពស្រពេចស្រពិលបន្តប្តីជាបានបង្ហាញសមត្ថភាពល្អនៅលើទីលានសម្រាប់ក្រុមដែលដឹកនាំដោយលោក Joachim Klopp ក៏ដោយកាលពីថ្ងៃសប្តាហ៍កន្លងទៅម៉ាណេបាននិយាយថាគេអាចនឹងធ្វើគ្រាប់យ៉ាងដែលប្រជា ជនសេនីកាល់ចង់បានពលគឺនឹងចែកចែងពីក្រុមលីវើពូលខណៈដែលបាយុនមេណិចកំពុងចាប់អារម្មណ៍ចង់បានកីឡាករឆ្នាំរូបនេះខ្លាំងជាងគេ ហេតុអ្វីបានជា FIFA ជ្រើសរើសកម្ពុជាដើម្បីរងពានបាល់ទាត់ពិភពលោកនៅសល់ត្រឹមតែជាមួយសប្តាហ៍ទីតែប៉ុណ្ណោះពីពានរង្វាន់បាល់ទាត់ពិភពលោក FIFA World Cup Trophy Tour នឹងនឹងហើយមកកាន់ប្រទេសកម្ពុជាពលគឿនៅព្រឹកថ្ងៃទី15ខែមិថុនា2022ដែលនឹងមានការអញ្ជើញទទួលស្វាគមន៍ដកក្បុងពុសរបស់សម្ដេចតេជោហ៊ុនសែននាយករដ្ឋមន្ត្រីនៃប្រទេសកម្ពុជានៅឯវិមានសន្តិភាពផងដែរទន្ទឹមជាមួយនឹងដំណើរការគូចោះរបស់ពានរង្វាន់បាល់ទាត់ពិភពលោកឬពានមេសោតដែលត្រៀមបង្រាញ់វត្តមានលើកដំបូងនៅក្នុងប្រទេសកម្ពុជានេះក៏មានបងប្អូនប្រជាពលរដ្ឋពី គឺអ្នកគមត្រួតវិស័យបាល់ទាត់មួយចំនួនបានចោទជាសំណួរក៏ដូចជាចងល់ជាច្រើនថា headway <Sanly> បានជាសហព័ន្ធបាល់ទាត់ពិភពលោកហៅកាត់ថា FIFA បានសម្រាប់ជ្រើសរើសកម្ពុជាដើម្បីដង្ហែពីនេះពាក់ព័ន្ធទៅនឹងការលើកលែងខាងលើយលោកវត្តចម្រើនអគ្គលេខាធិការគណៈកម្មការជាតិអូឡ িম্প ិកកម្ពុជា NOC នឹងអគ្គលេខាធិការគណៈកម្មការជាតិៀបចំការប្រកួតកីឡាស៊ីហ្គេមលេខទី32នៅក្នុងឆ្នាំ2023ហៅកាត់ថា CAM SOC បានបញ្ជាក់ថាមានមូលហេតុជាច្រើនមុន FIFA សម្រាប់ជ្រើសរើសប្រទេសនីមួយៗដើម្បីដង្ហែពីនេះ ខាងលើរួមជាមួយនឹងប្រទេសកម្ពុជាផងដែរទីមួយការពិនិតនឹងការចាប់ឆ្នោតយកប្រទេសបន្ទាប់ពីការពិនិតនឹងចាប់ឆ្នោតរួចកម្ពុជាបានជាប់ស្ថិតនៅក្នុងចំណោម51ប្រទេសដែរ FIFA ត្រូវដង្ហែពានបាល់ទាត់ពិភពលោកឆ្លងកាត់មុនឈានដល់ការប្រកួតចំផ្ដាច់ព្រ័ត្រ FIFA World Cup ឆ្នាំ2022នៅក្នុងប្រទេសកាតាទី2ការពិនិតលើសក្តានុពលផ្នែកកីឡាបាល់ទាត់ក៏ដូចជាការពិនិតមើលប្រទេសដែលកំពុងអភិវឌ្ឍនឹងប្រទេសក្រីក្រមួយចំនួនដើម្បីជួយជះស្ដែងភាពច្រើននៅប្រទេសអាហ្វ្រិកទី3ក្រុមហ៊ុន Coca-Cola <tellan> ដែលជាក្រុមហ៊ុនដៃគូ នៅក្នុងការដង្ហែពីននេះនៅក្រុមបណ្ដាប្រទេសកជាផ្នែកមួយនៃការសម្រេចចិត្តនៅក្នុងការជិលរើសប្រទេសនេះផងដែរជារួមទៅគុលដៅរបស់ FIFA ជិលរើសកម្ពុជាក៏ដូចជាបណ្ដាប្រទេសផ្សេងៗដើម្បីរៀបចំដង្ហែពីននេះ ព្រះរាជាណាចក្រមេតផុលជាច្រើននៅខាងក្នុងនោះក៏មានកាលពីនេះទៅលើកតាសន្តិសុខសម្ដាប់ធ្នាប់និងសវត្ថិភាពផងដែរព្រោះកន្លងមកពានរង្វាន់មួយនេះធ្លាប់មានការនៃលួចនិងបាត់បង់ចំនួន២លើករួចមកហើយកាលពីឆ្នាំ1966នៅក្នុងប្រទេសអង់គ្លេសនិងឆ្នាំ1983នៅក្នុងប្រទេសប្រេស៊ីលក៏ប៉ុន្តែប្រទេសកម្ពុជាដោយសារតែមានសន្តិភាពសវត្ថិភាពនិងសន្តិសុខសម្ដាប់ធ្នាប់ល្អទៅកម្ពុជាទទួលបានប្រតិការជាប្រវត្តិសាស្ត្រមួយនេះនេះបើតាមសម្ដីលើកឡើងរបស់លោកវត្តចម្រើនរដ្ឋលេខាធិការក្រសួងទេសចរណ៍ដរដ្ឋក៏បានបញ្ជាក់ទៀតថាគូ បំណងដ៏សំខាន់សំខាន់នៃការដង្ហែពីនមួយនេះទីមួយគឺដើម្បីអបអរសាទរការប្រកួតជុំដាច់ព្រាត់ FIFA World Cup 2022នៅក្នុងប្រទេសកាតាណីច ong ឆ្នាំ2022ខាងមុខនេះទីពីរលើកទឹកចិត្តដល់បណ្ដាប្រទេសសមាជិក FIFA និងជំរុញការលើកទឹកចិត្តផ្នែកកីឡាបាល់ទាត់ដែលជាកីឡាត្រូវបានຈັດទុកថាគឺជាការរួមចំណែកអភិវឌ្ឍយុវជននិងសង្គមនិងទីបីគឺការគ្រប់គ្រងដល់រដ្ឋរដ្ឋាភិបាលប្រទេសនីមួយៗឲ្យស្រឡាញ់ចូលចិត្តនិងគ្រប់គ្រងដល់ការអភិវឌ្ឍវិស័យកីឡាមួយនេះក៏ប៉ុន្តែសម្រាប់កម្ពុជាការដង្ហែពីនដែលមានតម្លៃប្រមាណជា20 លៀនដុល្លារនេះក៏ជាការលើកទឹកចិត្តនិងជាការផ្តល់នូវកម្លាំងចិត្តឲ្យកម្ពុជាដើម្បីឈ្មោះទៅធ្វើជាម្ចាស់ទិសស៊ីហ្គេមឆ្នាំ2023នោះមានន័យថាគឺជាការអបអរសាទរនិងជំរុញឲ្យស៊ីហ្គេមនៅកម្ពុជាមានការផ្សព្វផ្សាយនិងទទួលបានការគ្រប់គ្រងជាសកលថែមទៀតហេតុនេះហើយស្របពេលដែលភាកីពីព៉ន់មានការផ្សព្វផ្សាយរៀបចំព្រឹត្តិការណ៍មួយនេះឲ្យទទួលបានជោគជ័យប្រកបដោយសវត្ថិភាពនិងឲ្យគេឈ្មោះរបស់ប្រទេសកម្ពុជាលើឆាកអន្តរជាតិថែមទៀតលោកក៏បានបានបន្ថែមទៀតថារដ្ឋរដ្ឋាភិបាលបានអនុញ្ញាតឲ្យរៀបរំលងបាល់ទាត់ពិភពលោកមួយនេះឆ្លងកាត់ មកដល់ប្រទេសកម្ពុជាគឺដើម្បីជួយផ្សព្វផ្សាយអំពីដំណើរឈ្មោះទៅកាន់ SEA Games 2023ហើយឲ្យមើលឃើញអំពីសមត្ថភាពរបស់រដ្ឋាភិបាលនៅក្នុងការរៀបចំកម្មវិធីកីឡានិងទទួលព្រឹត្តិការណ៍កីឡាសំខាន់ៗកាលណាការដងហេតុពីនមួយនេះមានសវត្ថិភាពមានសន្តិសុខសណ្ដាប់ធ្នាប់ល្អវាក៏ជាកេរឈ្មោះមួយដ៏ល្អជួយកម្ពុជានៅក្នុងការធ្វើជាម្ចាស់ផ្ទះ SEA Games នឹងទទួលភ្ញៀវអន្តរជាតិរាប់ម៉ឺននាក់នៅក្នុងឆ្នាំ2023ដោយភាពកក្រើកមៀនក្តីបរំអៃទាំងអ។គួរបញ្ជាក់ផងថាពីន World FIFA World Cup Trophy Tour នឹងដងហេតុមកដល់ ប្រទេសកម្ពុជាមកដល់ព្រឹកថ្ងៃទី15ខែមិថុនា2022តាមយន្តហោះពិសេស Private Jet បន្ទាប់មកនឹងដល់ឲ្យពាននេះពីអាកាសយានដ្ឋានអន្តរជាតិភ្នំពេញទៅវិមានសន្តិភាពដែលនឹងទទួលស្វាគមន៍និងលើកពានមួយនេះក្រមអធិបតីភាពដ៏ខ្ពង់ខ្ពស់របស់សម្តេចហ៊ុនសែនមុននាំពានមួយនេះទៅដាក់តាំងនៅក្នុងពិហុកកីឡាឋានជាតិមរតកដែលជួយដើម្បីទទួលស្វាគមន៍ភ្ញៀវចូលទស្សនានិងថតរូបជាមួយនឹងពានមួយនេះចាប់ពីម៉ោង1រហូតដល់ទៅម៉ោង10យប់ថ្ងៃដដែល ដែលក្លឹប Liverpool ចំនួនដំណើរការនៅក្នុងក្រុមជម្រើសជាតិបារាំងគ្រូបង្គោលក្រុមជម្រើសជាតិបារាំង Didier Deschamps <coughs> បានកោះហៅខ្សែការពារ Ibrahima Konate របស់ក្រុម Liverpool ជាលើកដំបូងសម្រាប់ការចូលរួមជាមួយនឹងក្រុមថមដំបីមកចំនួនដំណើរការរបស់ Rafael Varane ដែលបានដកខ្លួនដោយសារតែបញ្ហារបួសខ្សែការពារក្រុមបៃតងក្រហម Varane បានមានបញ្ហារបួសសរសៃពួរអំឡុងការប្រកួតដែលបារាំងបរាជ័យ២ទល់នឹង១ក្រੋਂផ្ទៃជើងរបស់ក្រុមជម្រើសជាតិដាណឺម៉ាកនៅក្នុងវាចៃពូលនៃពានរង្វាន់ Nations League កាលពីថ្ងៃសកហើយបានដកខ្លួន២បីប្រកួតបន្ត លីយ៉ានអេអឹមភីក៏ត្រូវបង្ខំចាត់ចែកពីទីលាននៅក្នុងការប្រកួតផងដែរដោយសារតែបញ្ហារបួសចង្កងនៅក្នុងតង់ទី1នៃកីឡាដ្ឋាន Stade de France ខណៈដែលគ្រូជំនួយក្រុមចម្រើសជាតិបារាំងឡូកាយស្តេហ្វានបាននិយាយថាស្ថានភាពរបស់តារាឆ្នើមក្រុម PSG រូបនេះកំពុងស្ថិតនៅក្នុងការតាមដានណែនឡើយគណតេបានបង្ហាញសមត្ថភាពល្អនៅលើទីលានសម្រាប់ប្រដាកកដំងអោយក្រុមហងក្រហម Liverpool បន្ទាប់ពីចូលរួមជាមួយនឹងក្រុមអង់គ្លេសមួយនេះពីក្រុម RB Leipzig កាលពីឆ្នាំមុនកីឡាករវ័យ23ឆ្នាំទទួលបានឱកាសបង្ហាញខ្លួនបាន29ប្រ ពីរង្វាន់ទាំងអស់នៅក្នុងរដូវកាល2021-2022ដោយរគ្របគ្របម្បលបាន3គ្របនឹងជួយឲ្យក្រុមមិនរបូតគ្របបាល់10ប្រគួតផងដែរ Manu Trattiram luy dambay yok Nunes lok Eritana ban chap chat te leu gol da te muay del Krom Hong Krom Liverpool ka tam kravel chang ban ne pel chang krai nih hay eloe nih ko ban som thna leu triem kon chap thavika Thom hay pol kuer chang samraich oy ban tram ti phsa da do kelakol ne pel khang mok nih mneh no kuer David Nunes che samachak roba Krom Benfica del rok ban 34 krob pika banhang khlun 41 prakot ne khnang radu Galmon pachaban kelakol rup nih men vey 22 chnam dochna ke aich men pel velia apivot khlun che banto te mok tiet na muay kuop som tanang damlai khlun ko ban ton la ពូក៏ពពកពុលគឺល្បាក់100លៀនផាន់តែបណោ បើយើងទៅតាមសារព័ត៌មានពី The Independent បានចុះផ្សាយថា Benfica គឺมันបានเตรียมទិញ Luis Santos នោះទេតែក៏បើកឱកាសឲ្យក្លឹបដែលចង់បានអាចបញ្ជូនឈ្មោះកីឡាករជាថ្មីដើម្បីសម្រាប់ដល់ការចំណាយផងដែរហេតុនេះហើយបានជាក្រុម Manchester United ចង់ដាក់ឈ្មោះកីឡាករ Antresser Pereira គឺជាខ្សែបម្រើក comp ុងក្ដីជើងនៅក្រុម Flamengo មកត្រៀមបញ្ជូននៅក្នុងការចរចាពេលខាងមុខដោយគេថាអាចកាត់បានថយខ្ទង់ចំណាយបានប្រហែល10លានផងដែរគួរឲ្យដឹងផងថាក្រៅពីខ្សែប្រយុទ្ធថ្មីសម្រាប់ក្រុមរបស់លោក Erik ten Hag ដែលជាអ្នកຈັດការទិញទើបរបស់ក្រុម Manchester United ថ្មីក៏សម្លឹងឃើញចង់ពឹងរឹងតម្បន់បំរើផងដែរក្រោយពេលដែរកន្លងមកគឺក يلا ក៏បីរូបនៅតម្បន់ស្នូលបានចែកចែងព្រមគ្នាគ្រូបងវឹកសេចក្តីហុលឡងក៏អាចមើលឃើញអំពីប َيْ កភិបនៅក្រុមអស្ាក្រោយបរាជ័យនៅក្នុងការចរចាយកឌីជុង Liverpool ចង់ធ្វើការដោះដូរជាមួយនឹងក្រុម Leeds United ក្លឹបហងក្រហម Liverpool កំពុងស្វែងរកស vías ស្វែងនៅក្នុងការនាំយកកីឡាករលេងនៅក្នុងដំណែងខ្សែប្រយុទ្ធថ្មី ত্রিম ចំនួនដំណែងរបស់ Sadio Mane ដែលទ្រង់ជាជាចចេញនៅក្នុងទីផ្សារដោះដូរកីឡាករដដកដាច់ខាងមុខនេះហើយឥឡូវនេះសម្លឹងឃើញកីឡាកររួមលីកតែមានចង់ប្រើប្រាស់លួយទាំងអស់នោះនោះទេផ្ទុយទៅវិញគឺមានការញាត់ចំណែកកីឡាករនៃក្លឹបរបស់ខ្លួនដើម្បីកាត់បន្ថយនៅក្នុងការចំណាយនេះគឺការចង់បានកីឡាករ Rafinha របស់ក្រុម Leeds United ដែលកំពុងទៅបិទតែនឹងធ្លាក់ចេញពីក្របខ័ណ្ឌកំពូលរបស់អង់គ្លេស ខ្សែប្រយុទ្ធស្លាបសញ្ជាតិប្រេស៊ីលរូបនេះសੈសល់ក ontra ដល់ចុងខែមិថុនាឆ្នាំ2024ហើយអាចមាន hanger chain តម្លៃខ្លួនប្រហែល50លានផោនរដូវកាលមុនគេរកបាន១១គ្រាប់អាស៊ីបាល់បៃលឺពីការបង្ហាញខ្លួន36ប្រកួតនៅក្នុងក្របខ័ណ្ឌ Premier League បើយោងតាមសារព័ត៌មាន AF បានចុះផ្សាយថាក្លឹប Manchester United Anfield ចង់ប្រើប្រាស់នួយកីឡាករ Takumi <laughs> Minamino ជាធនធាននៅក្នុងការដណ្តើមបាល់ទូបីជាមិនអាចបដូស្មើក៏រំពឹងថានឹងកាត់បន្ធយខ្ទង់ចំណាយមួយផ្នែកធំផងដែរ Minamino ក៏សល់ក ontra ដល់ឆ្នាំ2024ហើយមាន hanger chain តម្លៃ លូនពាក់កណ្ដាលធាតទៅនឹងរ៉ាហ្វីញ៉ាយ៉ាងណាពលវិលរបស់គេនៅទឹកដីអេនហ្វីលដហាក់ដូចជាមិនសង្ឃឹមថានឹងបានបន្តទៀតនោះឡើយក្រៅលោកចកកេនក្លូបមិនសូវជាដាក់ឲ្យលេងពលគឺឈើជើងបានត្រឹមតែ1008នាទីគាត់ពីយុទ្ធសាស្ត្រការបញ្ចប់រដូវកាលមុនដូច្នេះយើងនឹងរងចាំមើលថាតើမាណេនិងប្រទេសទទួលរួមជាមួយនឹងក្រុមបាយ៉ុនមេនេជដោយការរំពឹងទុកហើយលីវើពូលអាចយករ៉ាហ្វីញ៉ាដោយការចង់បានដែលឬក៏យ៉ាងណា Pelo ច oj ចាត់ត្រៀមទៅដឹកនាំក្រុមកំរិតមជ្ឈម Adet ne ចាត់ការទិដ្ឋិការរបស់ក្រុមជួលវន្ទូគឺលោកអント ्रिय ៉ូ Pelo កំពុងមានការច oj ចាត់ត្រៀមទៅដឹកនាំក្លឹបនៅក្នុងប្រទេសទុគី Fatih Karagumrak នេះបច្ចុប្បន្នទៅតាមប្រភពពីសារព័ត៌មាននៅក្នុងប្រទេសអ៊ីតាលីបានជប់ផ្សាយថាមានក្លឹបជាច្រើនបានចាប់អារម្មណ៍ចង់នំយកលោក Pelo ទៅដឹកនាំក៏ប៉ុន្តែនៅពេលនេះក្លឹប Karagumrak មានព្រៀបជាងក្លឹបដទៃនៅក្នុងការស៊ីញ៉េកងត្រាជាមួយលោកកីឡាករសញ្ជាតិអ៊ីតាលីដូចជា Fabio Borini និង Emanuele No Vivaino កំពុងប្រកបអាជីពនៅក្នុងលីកអ៊ីតាលីជាមួយនឹងក្លឹបមួយនេះក្រុមមួយនេះ បញ្ចាំនៅក្នុងចំណាត់ថ្នាក់ទី8នៅក្នុងតារាង Super League កាលពីລະດកាលមុនគួររំលឹកផងថាលោកเปโลបានចាប់ផ្ដើមកងារជាមួយនឹងគ្រូបង្វឹកនៅក្នុងឆ្នាំ2020ដោយត្រូវបានត任តាំងជាអ្នកជាតិកាទុយទៅរបស់ក្រុមជូវិនទូលោកបានឈ្នះពានរង្វាន់ក োপা អ៊ីតាលីនឹងអ៊ីតាលី Super Cup ជាមួយនឹងក្លឹបផ្សេងបង្កងមុនពេលត្រូវបានបញ្ចប់ដំណើរនេះពេលបញ្ចប់រដូវកាលកាលពីនៅជាកីឡាករលោកធ្លាប់ប្រកបអាជីពនៅក្រុមប្រីសារីជីណាអ៊ីនតេមីឡាន AC មីឡានជូវិនទូសនិង New York City FC លោកក៏ធ្លាប់ឈ្នះជើងឯ Serie A បាន6លើក Champions League <laughs> ពីរលើក ហើយតារាបាល់ទាត់វ័យ43ឆ្នាំរូបនេះក៏ធ្លាប់បានជួយឲ្យក្រុមជម្រើសជាតិអ៊ីតាលីឈ្នះពានវ៉ុនវុលខាប់កាលពីឆ្នាំ2006ផងដែរ ແລະបីត្រៀមប្រជែងគ្នាយុគពលពកបាមែនទេហើយបន្ទាប់ពីបានឆ្លងកាត់រដូវកាលដ៏ត្រដាប់ត្រដួល6រដូវកាលរួចមកខ្សែបម្រើពលពកបាត្រូវបានក្រុម Manchester United ប្រកាសថានឹងចែកចែងនៅពេលចប់ក ontract ជាមួយគ្នានៅក្នុងចុងខែនេះហើយអាចរកក្លឹបថ្មីដើម្បីទៅចូលរួមបានកីឡាករជំនឿជាតិបារាំងរូបនេះបានចែកចែងពីក្រុមជូវិនទុសកាលពីឆ្នាំ2016ពេលកំពុងស្ថិតនៅក្នុងលំដាប់ខ្សែបម្រើឆ្នាំបំផុតនៅក្នុងពិភពបាល់ទាត់អឺរ៉ុបក៏ប៉ុន្តែនៅពេលដែលគេបានត្រឡប់ទៅកាន់ក្រុម Manchester United ក្នុងទឹកដី Old Trafford វិញគេ metaphib ឲ្យបានល្អប្រសើរនៅក្នុងរដូវកាលរបស់គេដូចនៅអ៊ីតាលីខ្លាំងណាស់ក្លាប់រៀលマドリードបានផ្សារភ្ជាប់ដំណេកទំនឹងជាខ្លាំងនៅក្នុងការផ្ទេយកកីឡាកររូបនេះមុនត្រឡប់ទៅកាន់ក្រុម Manchester United វិញហើយអធិរាជសក៏នៅតែមានចំណាប់អារម្មណ៍នៅក្នុងការនាំយករូបគេទៅកាន់ទឹកដី Santiago Bernabéu ផងដែរយើងទៅតាមប្រភពពីសារព័ត៌មាន Sky Sport បានឲ្យដឹងថាគេទទួលបានសម្ដៅពីប្រធានក្លឹបលោក Florentino Perez សម្រាប់ការផ្ទេមួយនេះគេក៏មានសម្ដៅពីក្លឹបដទៃទៀតផងដែរដោយត្រូវបាននិយាយថា Juventus ក៏ចង់បានរូបគេត្រឡប់ទៅកាន់ទី 9មានចំណាប់អារម្មណ៍នៅក្នុងការចចហត្ថលេខាជាមួយនឹងកីតការកន្តទឹកដីបារាំងសម្រាប់រៀលម៉ាត្រីតវិញពួកគេក៏កំពុងតែរងចាំការសម្ដែងចិត្តរបស់កីឡាករជូអាមីនីរបស់ក្រុមម៉ូណាកូសម្រាប់អនាគតរបស់គេខណៈបូលប៉កបាគឺជាជម្រើសបំរងសម្រាប់ក្លឹបយេអេស្ប៉ាញមួយនេះ